សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា នៅក្នុងកលៈទេសៈដែលប្រទេសត្រូវបិទគប់ដើម្បីបន្ទុចបង្អាក់ករណីឆ្លងហើយនិងស្លាប់មនុស្សដោយសារតែជំងឺកូវីដ ដំណឹងស្តីផលិតផលធ្វើតេស្តវ៉ាក់សាំងដែលមានប្រសិទ្ធភាពដល់ទៅ90%គឺជាដំណឹងដ៏ល្អគួរឲ្យលើកទឹកចិត្តសម្រាប់លោកអ៊ូចរប្រជាជនខ្មែរម្នាក់ដែលរស់នៅក្នុងទីក្រុងលួយនៅក្នុងតំបន់អ៊ីលដេហ្វ័សសម្រាប់លោកអ៊ូចរវ៉ាក់សាំងបង្ការកូវីដ-19នឹងជួយឲ្យប្រទេសចាប់ចរាចរណ៍បើកសេដ្ឋកិច្ចហើយនឹងត្រឡប់ទៅរស់នៅជីវិតធម្មតាដូចមុនឡើងវិញ ដែលតាសម្មោងហ្នឹងជិតជិតនឹងគេថាមានសម្បត្តិមានអីផងអីផងអត់មានបានចេញទៅណាឲ្យឆ្នាំជាងទៅវិសមកាលទៅទួចទៅនៅទៅផ្ទះពេកនៅទៅកន្លែងហ្នឹងពេកនៅទៅលូនហ្នឹងពេកវាប៉ំតបប៉មល់អត់ទេបានលេងថាខ្ញុំខ្ញុំយល់ថានៅការដែលគេរកឃើញវាក់សាំងហ្នឹងខ្ញុំសប្បាយចិត្តសប្បាយចិត្តនឹងគេរកឃើញពីព្រោះឲ្យ មានអាយុច្រើនជាង 70 ឆ្នាំលោកអ៊ូចរគឺស្ថិតនៅក្នុងចំណោមមនុស្សអាទិភាពដែលត្រូវទទួលវ៉ាក់សាំងបង្ការកូវីដមុនគេដូច្នេះលោកអ៊ូចរត្រៀមខ្លួនរួចហើយដើម្បីចាក់វ៉ាក់សាំងប្រឆាំងកូវីដដោយគ្មានការរារែកនៅក្នុងចិត្តនោះទេ ខ្ញុំតែចាក់អាយុខ្ញុំប៉ុណ្ណឹងហើយយើងខ្ញុំចិត្តស្បហើយលោកជើងផ្ដាសាយរាល់ឆ្នាំអញ្ចឹងនៅខាងសេចក្ដីនឹងគេផ្ញើសពតឲ្យចាក់អត់យកអានេះកាត់ទ្វីនោះណាហ្នឹងហើយដូច្នេះអាយុខ្ញុំនឹងត្រូវចាក់ឯងក្មេងៗខ្ញុំមិនដឹងទេអត់ខ្លាចទេពីព្រោះខ្ញុំមានគោលការណ៍មួយវាក់សាំងមែនតែនតាមវិទ្យាសាស្ត្រមុននឹងយកមកចាក់ឲ្យដល់យើងចុងក្រោយគេត្រូវការពិសោធន៍ មានអភិសោតដំបូងនោះលើសັດរួចហើយអភិសោតលើមនុស្សរួចមានប្រមាណតំណៈមានតំណៈតើតើមើលឃើញថាអប្រសិទ្ធភាពឃើញណែផលវិបាកយ៉ាងម៉េចយ៉ាងម៉េចបានគេសម្រេចហើយមុននឹងសម្រេចឲ្យចាក់នឹងវាមានក្រុមណែគណៈកម្មការមួយគេសម្រេចថាអត់សុខចិត្តយកប្រមហើយអញ្ចឹងទៅទៀតណាវាមិនមែនគាត់ទៅឲ្យចាក់ណា មីងណារ៉ាន់អានោះវិញក៏ស្ថិតនៅក្នុងក្រុមអ្នកដែលត្រូវទទួលវ៉ាក់សាំងមុនគេដែរដោយសារតែវ័យចំណាស់របស់គាត់ក៏ប៉ុន្តែមីងណារ៉ាន់ដែលមានបទពិសោធន៍មិនល្អទោះតែសោះជាមួយនឹងវ៉ាក់សាំងបង្ការជំងឺផ្ដាសាយធំគឺនៅតែអល់អែកហើយនឹងនៅរង់ចាំមើលស្ថានភាពវិបត្តិទៅមុខមុននឹងសម្រេចចិត្តទទួលវ៉ាក់សាំងប្រឆាំងជំងឺកូវីដមីងយើងវ៉ាក់សាំងគ្រីបសិនណាវ៉ាក់សាំងគ្រីបមីងកាលនោះចាក់លើទី1ម្ដង ដូចជាមិនស្រួលខ្លួនសោះតែអញ្ចឹងរហូតមកមានអត់ដែរចាក់ទេវ៉ាក់សាំងគ្រីបណានឹងហើយក៏ប៉ុន្តែមានមិនដឹងជាយល់យ៉ាងម៉េចទេពោះរឿងវ៉ាក់សាំងកូវីដហ្នឹងនឹងខាងពេទ្យខាងអីអ្នកខ្លះខាងចេះអ្នកខ្លះខាងចុះតើគួរចាក់មិនចាក់អានឹងមានវេតអេនស៊ីមើលទៅចាំមើល តាមមើលតទៅទៀតមើលតែយ៉ាងម៉េចតើវាមានហ្វុងស៊ីកងយ៉ាងម៉េចទេស្អីទេយើងវាមិនដឹងដែរណាបងនៅប្រទេសបារាំងលទ្ធផលស្ទង់មតិបានបង្ហាញថាមានប្រជាជនប្រមាណតែ 40% ប៉ុណ្ណោះដែលយល់ព្រមចង់ចាក់វ៉ាក់សាំងប្រឆាំងជំងឺកូវីដសម្រាប់វិជ្ជបណ្ឌិតឡាវកំសុងដែលជំនាញខាងផ្នែកជំងឺទូទៅនៅប្រទេសបារាំងគេអាចយល់ពីជំហរប្រឆាំងឬក៏ការមិនជឿទុកចិត្តទៅលើវ៉ាក់សាំងពីព្រោះថា រហូតមកដល់ពេលនេះគេនៅមិនទាន់ទទួលបានព័ត៌មានលម្អិតណាមួយស្ដីពីគុណភាពប្រសិទ្ធភាពហើយនិងផលប៉ះពាល់របស់វ៉ាក់សាំងនៅឡើយទេសព្វថ្ងៃនេះរាល់ព័ត៌មានស្ដីពីប្រសិទ្ធភាពរបស់វ៉ាក់សាំងគឺមានប្រភពចេញមកតែពីភាគីដែលជាអ្នកផលិតវ៉ាក់សាំងតែប៉ុណ្ណោះដែលពិបាកនឹងឲ្យគេជឿជាក់បានទាំងស្រុងទីមួយគេខ្លាចផលវិបាកវ៉ាក់សាំងនឹងដោយសារវាមានវិសាការសិក្សាមិនខ្លីពេក มันจนต่างหากอยู่ใช่ไหมถ้าเคยประสบเพียบปัญหาให้นึ่งเขาพ้นคุณวิบากเวียตนาปวดหรือแต่ทางลาบอร์ตัวเวเนียนเยียร์ลาบอร์ตัวพอไปยาวเยอะทำไมเธอว่าสังรู้ทำไมจะนั่งดุยนะให้ฉันในรัฐบาลเว้นทอมดาเธอครบครองอัดดันดันตอนจะตีมพ้นทำไม เอาการอนุญาตเลยลาบอร์ตัวมุ่งเชิงสนามลุกเป็นทำไมเอาเชิงบ้านตัวเกศศึกษาวิเพีย
ແລະສັດສາວພຽນນັ້ນຄືຖ້າສັດສາວພຽນອ້າຍກະຣຽດອັດມີແຕ່ຕົງລາບໍຣາຕໍອັດມີແຕ່ຕົງນະໂຍບາຍອັດມີແຕ່ຕົງລັດຖະວິບານອັດມີຢູ່ຈັ່ງໃດອີ່ຕ້ອງອໍອັນນັ້ນຕຶບານເກຈິວປະນ ប្រតិបត្តិនឹងមន្ទីរពិសោធន៍ឡាបូរ៉ាទ័រហ្វាមស៊ីនឹងអាចមានចំណេញយ៉ាងសងខាងវាអាចថាវាអាចទី1វាមិនច្បាស់លាស់ទី2អាចមានចូលនៅរឿងលុយកាក់នៅក្នុងនោះអាចជាស្ថានភាពចាប់តម្រូវក៏ថាបានព្រោះថានៅក្នុងពេលដែលប្រភពលោកទាំងមូលរងរាតត្បាតដោយជំងឺកូវីដ-19 នៅក្នុងពេលដែលវ៉ាក់សាំងធម្មតាត្រូវការពេលវេលាដល់ទៅ10ឆ្នាំដើម្បីអាចស្រាវជ្រាវផលិតចេញជារូបរាងបានពេលវេលាស្រាវជ្រាវដល់សានខ្លីបុកផ្សំទៅនឹងបច្ចេកវិទ្យាថ្មីដែលក្រុមហ៊ុន Pfizer ហើយនិង Moderna បានប្រើសម្រាប់ផលិតវ៉ាក់សាំងនោះគឺរឹតតែជាកត្តាដែលធ្វើឲ្យគេត្រូវតែប្រុងប្រយ័ត្នជាងមុនថែមទៀតវ៉ាក់សាំងមួយនេះគេយកមកធ្វើនោះគឺថាមិនយកទៅវារីសទេគេលាយឆ្វេងលាយស្ដាំដើម្បីឲ្យថ្នាំ
kể từ lấy năm sen tiền năm sen tiền nó chung khác biệt miễn chip pull và sang sen tiền đang miễn lấy mà thà lấy aluminium aluminium có toxic nên toxic trả nợ đâu bao sen gì trả khả năng khi đã sang ship về chung với nó chạm dù gì tới ai tới việc không chỉ sai nhiều công miễn mùa lưu nhóm ác chân chỉ còn xe của miền mà ác chết bốn nóng là thứ ở dưỡng miền không sạc phiếp dưỡng từ ngày kéo chỉ dũ ông vàng mình phiếm ấy, mình chạm phiếm thứ ngày nâng lưu sai không sạc phiếp ấy sẽ buôn chân năm, bàm chân năm và chúng ta đọc chân năm tiếp bằng khuyên chân à phá vị bạc nông màu à bên nóng là đây là kỳ xoan một thạ ta vạ sáng nóng miền quân được phiếm là nên tổ sức tìm kiếm đó, hãy thêm nên phá vị bạc ấy thông đông, để thêm ngày kéo dụ ông vài anh bạn. Nước không nên chưa bật hiện xa mà cùng cụ bệnh khám ai nơi bật hiện bằng. Lúc vị trạng bệnh là cùng sống, trời ca trong bán nạ vạ sáng cứ đầm bầy ai tới bằng bình bê giữ cả cam mưu thoa nơi bật hiện Campuchia, nơi khai sẽ hạt cho năm kỳ. Có bản tay giang nạ cả đói, lúc tòa có bán nạ nông đo nệ chung hữu bỏ lộp hoặc đá, áo dốc bê về liệt bị chạm ná, hơi nâng rong trăm mưu ở cụ chung chối môn nâng sở vật chất. មកអ្នកចោតជាសំណួរសួរខ្លួនឯងផងសួរគ្រូពេទ្យផងថាតើគួរចាក់ឬមិនចាក់ដូច្នេះខ្ញុំក៏ឆ្លើយប្រាប់អ្នកជំងឺខ្ញុំដែរថាយើងរងចាំបន្តិចសិនចាំមើលការសិក្សាហ្នឹងឲ្យបានច្បាស់លាស់កុំបង្ខំលោតចូលក្នុងភ្នក់ភ្លើងលឿនពេកព្រោះណាជួនកាលចាក់ទៅវាមិនជួយយើងតែវាទៅសម្រាប់យើងទៅវិញដូច្នេះចាំមើលគេធ្វើវិភាកធ្វើការសិក្សាឲ្យបានច្បាស់លាស់អ្នកសិក្សាហ្នឹងគឺថា ក៏មានតេតិននឹងនយោបាយគំតេតិននឹងលុយកាក់ដូច្នេះដើម្បីយើងឲ្យបានច្បាស់លាស់ក្នុងរឿងហ្នឹងយើងរងចាំបន្តិចសិនហើយតែសុំធំយ៉ាងណាកុំឲ្យបង្ខំរៀបជាជនរបស់ឲ្យទៅចាក់គប់គ្នាអានឹងមនុស្សផ្ទាល់ហ្នឹងក្រោយនេះដែលខ្ញុំយល់ថាទីមុនកុំបង្ខំគេទីពីរឲ្យគេរើសទៅខ្លួនឯង ហើយទីបីជាការត្រូវដែលឲ្យអ្នកដែលមានទំនាក់ទំនងផ្ទាល់ជាមួយអ្នកជំងឺនឹងចាក់មុនគេបើសិនវ៉ាក់សាំងនឹងល្អមែនបើចាក់ច្បាស់ថាវ៉ាក់សាំងនឹងវាមានប្រសិទ្ធភាពមែនគ្រប់គ្នាសង្ឃឹមថាវ៉ាក់សាំងប្រឆាំងកូវីដនឹងធ្វើឲ្យជីវិតអាចត្រឡប់ទៅដូចដើមឡើងវិញពលគឺគេនឹងអាចត្រឡប់ទៅធ្វើការធ្វើដំណើរហើយនឹងជួបជុំរីករាយជាមួយនឹងមិត្តភក្តិគ្រួសារបានដូចមុនដោយមិនខ្លាចជំងឺឆ្លងកូវីដនោះទ
ទៅរកឃើញថ្មីៗនេះនឹងអាចជួយឲ្យមនុស្សនៅលើផែនដីនេះអាចសម្រេចតាមក្តីរំពឹងរបស់ពួកគេដែរឬទេ